ដល់ហើយដល់ដំណាក់កាលមួយដែលឲ្យខ្ញុំមើលឃើញច្បាស់មកហើយខ្ញុំក៏បានសន្យាជាមួយបងប្អូនដែរដើម្បីឲ្យបងប្អូនយល់ពីរឿងនោះឲ្យបានច្បាស់បន្តឲ្យខ្ញុំនិយាយជម្រាបជូនបងប្អូននោះពីសង្គមខ្មែរយើងក្រោយបានឯករាជ្យឬក៏ក្រោមការគ្រប់គ្រងរបស់សម្ដេចនរោត្តមសីហនុក្រោយពីយើងបានឯករាជ្យអាណានិគមប្រទេសដែលធ្វើអាណានិគមនៅលើខ្មែរយើងមានលាវហើយនិយមផងចុះបាទប៉ុន្តែយើងនិយាយតែខ្មែរចុះបាទអាណានិគមគឺបារាំងធ្វើអាណានិគមលើយើងនៅពេលដែលបារាំងចេញទៅវិញសូមជម្រាបបងប្អូនថាតាទូលូវីសមួយគេមិនយកទៅផងនេះបើនិយាយពីប្រដាប់អាណាធ្វើម៉ាស៊ីននិយាយទូលូវីសនេះគឺគេទៅតាមចកេះនឹងរបស់អវ័យដែលគេធ្វើអាណានិគមលើយើងហើយមានសល់នៅក្នុងស្រុកខ្មែរឡើយគឺគេទុកឲ្យយើងទាំងអស់ហ្មងទុកឲ្យសម្ដេចសៀននោះទាំងអស់គេទៅតែខ្លួននេះឥឡូវអ្នកឯងឯករាជ្យក៏រៀបចំកសាងប្រទេសអ្នកឯងទៅឃើញថាគាត់មានការកសាងចឹងមែននេះខ្ញុំនិយាយត្រឹមសម្ដេចសៀននោះប្រឹងប្រែងនេះមនុស្សបងគឺថានៅពេលដែលមានសម្ភារៈរបស់របរលុយកាក់ដែលបារាំងគេចេញទៅគេទុកឲ្យនោះនេះក៏កសាងបានច្រើនយ៉ាងណាមិញខ្ញុំមើលឃើញគាត់តាក់ទងបានអានេះខ្ញុំនិយាយពីក្រុងភ្នំពេញស្តាតអូឡាំពិកនៅរហូតដល់សប្តាហ៍ថ្ងៃនេះជាអាគៀមអីបើស្អីរបស់មួយស្នាដៃដ៏ធំមួយរបស់ណែព្រះអង្គហ่าសាអូឡាំពិកសង់នៅឆ្នាំ1961រហូតដល់យើងបង្កើតពីកាណាហ្វូផងអូខេផ្លូវពីផ្សារថ្មីទៅវត្តពពុទ្ធផ្លូវទេផនត្រូវបានចាក់អដែងកស៊ូពីសាលដេហ្គោលមកគាត់តាក់ទងនឹងផ្លូវអដែងណែអាផ្លូវនេរុសាដឺហ្គោលរបស់បារាំងផ្លូវនេរុមួយទៀតដូចខាងឥណ្ឌាក៏បានចាក់កៅស៊ូដែរហើយផ្លូវម៉ៅស៊ីតុងយើងនឹងឯងនេះពេលហ្នឹងឯងនៅពេលដែលគាត់មានលុយមានកាក់មានសម្បត្តិទ្រព្យដែលបារាំងបន្សល់ទុកឲ្យប៉ុន្តែក្រោយមកអស់ហ่ะហេនៅពេលដែលបារាំងចេញទៅបានន័យថាអាមេរិកចូលទៅផ្នែកជំនួយក្នុងការកសាងប្រទេសជាតិក្នុងពេលនោះគឺអាមេរិកបានផ្ដល់គឺថាព័ត៌មានហ្មងគឺថាផ្សព្វផ្សាយរិះរងមជ្ឈបាយយ៉ាងណាឲ្យខ្មែរយើងដែលជាពលរដ្ឋរស់ក្រមអាណានិគមអវិជ្ជានឹងរៀនសូត្រយល់ដឹងត្រេះរិះពិចារណាធ្វើដំណើរទៅមុខអញ្ចឹងធ្វើការផ្សព្វផ្សាយមានការផ្សព្វផ្សាយឬការផ្សព្វផ្សាយតាមរយៈវិទ្យុឬក៏មីក្រូម៉ាស៊ីនភ្លើងចាក់ជាមីក្រូណាបងប្អូនគេហៅមីក្រូគឺអា speaker យើងសប្ដងប្រធំធំដែលពួកយើងសប្ដងប្រើចងដាក់ឡានអីចឹងពេលបណ្ដាំគេ install គេដំឡើងវានៅលើដើមឈើតាមវត្តតាមវានោះគឺវត្តមួយមួយនោះគេឲ្យម៉ាស៊ីនភ្លើងមួយបងប្អូនវត្តមួយមួយគេឲ្យម៉ាស៊ីនភ្លើងមួយធំហ្នឹងម៉ាស៊ីនភ្លើងហ្នឹងរ៉ាឌីយ៉ូនោះមួយរ៉ាឌីយ៉ូមួយមានថ្មដល់ទៅ64កូនរ៉ាឌីយ៉ូមួយស្ដាប់ហ្នឹងមានថ្មដល់64កូនអត់ដឹងឮហើយណែមីក្រូហ្នឹងម៉ាស៊ីនភ្លើងមួយគេប្រឆេះឡើងពេលម៉ោងដែលគេបើកផ្សាយរ៉ាឌីយ៉ូដូចយើងអា VOA ឬក៏អាស៊ីសេរីចឹងហ្នឹងគឺដាក់អាវិទ្យុហ្នឹងមុខអាមីក្រូហ្វូនហ្នឹងមកផ្សាយទៅលើដើមកគីឬដើមជាទៀលចឹងទៅអ្នកស្រុកអ្នកភូមិហ្នឹងយល់ដឹងពីស្ថានភាពក្នុងពិភពលោកហ្នឹងគ្រប់វត្តអារាមទាំងអស់ហើយផ្នែករដ្ឋាភិបាលផ្សេងផ្សេងនេះគឺគេជួយចឹងក៏ប៉ុន្តែរាល់ជំនួយរបស់សហរដ្ឋអាមេរិកមានភ្នាក់ងារតាមដានពីទង្វើដែលយកធ្វើបានន័យថាបើគេឲ្យថ្មយកទៅដាក់វិទ្យុត្រូវយកថ្មទៅដាក់វិទ្យុ
มันអាចយកថ្មទៅដាក់ពិលនេះឲ្យឆ្លងកែបទេអានឹងវាអញ្ចឹងពេលដែលសេដ្ឋកិច្ចវាអស់ទៅហើយគ្មានមធ្យោបាយនឹងលួចជំនួយពីអាកាំងស្ថានភាពពិភពលោកផ្នែកអដីនៃមនោគមនៃលទ្ធិរស់នៅរបស់ពលរដ្ឋក្នុងពិភពលោកនេះវាបានបែងចែកជាពីរប្រភេទបន្ទុងគ្នារវាងកុម្មុយនីសនិងសេរីសេរីគឺអាកាំងកុម្មុយនីសគឺចិនវាពីណាពីណីហោហែមកដល់ដំណាក់កាលទស្សវត្សឆ្នាំ60វាចូលមកដល់តំបន់អាស៊ីអាគ្នេយ៍យើងហ្នឹងនេះមកដើមនេះត្រង់ហ្នឹងឯងមកដើមត្រង់ហ្នឹងឯងបានវាកើតសង្គ្រាមវៀតណាមកើតសង្គ្រាមវៀតណាមវៀតណាមខាងជើងខាងត្បូងវាច្បាំងគ្នាតែច្បាំងគ្នាអាសង្គ្រាមខាងខាងជើងនោះវាមិនអាចទៅប្រឆាំងជាមួយនឹងខាងត្បូងបានដោយមានអាមេរិកគ្រប់គ្រងមនេះជួយឧបត្ថម្ភដូច្នេះវាត្រូវខົບខិតគ្នាជាមួយនឹងសម្ដេចសៀននោះតាមរយៈចិនគេអ្នកបង្ហើបនេះបើអ្នកឯងត្រូវការលុយអ្នកឯងត្រូវកាក់កសាងលុយកាក់ត្រូវការកសាងប្រទេសជាតិរបស់អ្នកឯងអូខេឥឡូវអូខេយើងនិយាយត្រូវនេះអ្នកឯងធ្វើអញ្ចឹងទេមកឲ្យដីអាតំបន់ចម្ពោះទីខេត្តរតនគិរីមណ្ឌលគិរីកំពង់ចាមព្រៃវែងស្វាយរៀងឲ្យកងទ័ពអាខាងជើងវានៅទៅនេះដីនឹងជួលប្រហែលថាមកហើយអ្នកទាំងអស់ហ្នឹងត្រូវបានទិញអង្គរពីអ្នកឯងយកទៅស៊ីដើម្បីរស់នៅមានកម្លាំងទៅវាយយួនដងជាមួយអាមេរិកវាយអាមេរិកខាងត្រីងៀតឆ្នាំពេទ្យខ្ញុំដឹកនាំអាវុធមកឲ្យជួយពួកហ្នឹងបើខ្ញុំមកតាមស្រុកចិនតាមអាដែងណែគេហៅថាអាហូឈីមិញត្រែលណាអាដែលផ្លូវលំហូឈីមិញណាអាមេរិកខាងកប៉ាល់ហោះវាឃើញវានឹងទម្លាក់អា B52 ខ្ទេចខ្ទីអស់អញ្ចឹងវាត្រូវមកតាមកប៉ាល់ជាកប៉ាល់ជំនួយដឹកជំនួយយកមនុស្សស្រុកខ្មែរប៉ិនកប៉ាល់ដឹកស្រុកកភ្លើងហើយខ្ញុំទៅយកមកខ្ញុំងាច់ click ឲ្យមុនខ្ញុំនិយាយណាគេប្រើខ្ញុំមកណាឡើងពីកប៉ាល់មកចូលឡានភ្លំបេជិតនេះក៏ភ្លើងនេះឆ្នាំពេទ្យដឹកមកខ្ញុំទៅទទួលយកមកនោះពីត្រឹមកំពង់សោមមួយថ្ងៃណាមកដល់បានត្រឹមតែកំពង់ស្ពឺទេហើយឡានក្នុងអាកុងវ៉នមាន50ឡានភ្លំចិត្តដោយពួកអាលួចដឹកឈើសប្ដថ្ងៃហ្នឹងភ្លំចិត្តមិនដឹងដល់ពេលកលាប់ទៅចេញមកសោះឈើសោះកញូងឃើញ system ដូចគ្នានេះហើយអាតាមជំហៀងគេទៅសេណាគេទៅសេថាក្រុមហ៊ុនសម្ដេចអើនេះណាដូចនេះឮតែក្រុមហ៊ុនសម្ដេចអើហើយមានអាហានពណ៌តែខ្ញុំមកហឺនកាន់អាយុ20ជាងអូលយតិចអីលោកហើយប៉ណ្ណោះមិនដឹងខ្យល់អីដែរកាលនោះគេប្រើទៅយទៅទៅអត់ដឹងខ្ញុំរុកខ្ទេចហើយបងប្អូនអើយនេះមានពេលខ្លះណាអាមេរិកកាំងចង់ស្ទូចឡាននឹងយកផងក៏មានណាស្ទូចនឹងចិត្តតែប៉ាំងផ្លុងយើងចិត្តផ្ទះលោកហេងសំរិនណាគុកតែប៉ាំងផ្លុងដែលលឺដំណឹងថ្មីថ្មីថាបញ្ជូនលោកកឹមសុខាទៅដាក់នៅនឹងប៉ុន្តែអត់ទេអត់មានរឿងប្រប៉ុណ្ណេះហើយប្រធានគណៈបកនយោបាយមួយឲ្យអ្នកអស់នឹងយកកឹមសុខាយកដាក់ប៉ាំងផ្លុងនោះមេឃទៅនេះវាជារភោវាជារកហកទេនៅត្រង់ណាក៏ដោយគឺថាវាបំពល់វាអកោមគ្មានឲ្យយើងយកព័ត៌មានបានទេបងប្អូនពួកអង្អស់នេះសុទ្ធតែដេកយកជើងត្រមេឃដូចតែដេកវិញចឹងវាខ្លាចមេឃសកត់លើអ្នកនយោបាយបែបនេះវាចោតប្រកាន់បែបនេះយកទៅដាក់ត្រង់ណាមួយ3ថ្ងៃ4ថ្ងៃវារើពីកន្លែងនោះយកដាក់មួយកន្លែងមួយកន្លែងទៀតហើយវាអត់ឲ្យយើងដឹងទេវាខ្លាចពជាប្រដ្ឋដែលគ្រប់ត្រទៅធ្វើអីមួយរំដោះយកវិញបាននេះឲ្យយល់ថាហ្នឹងណាហ្មងទៅដល់ណាហើយយើងនិយាយពីសៀវភៅនេះមែនបាទអូខេដល់ចឹងត្រឡប់ទៅក្រោយវិញទេមុននឹងមានអាការយល់ព្រមគ្នាកិច្ចចរចាសន្ទនាគ្នាស្រុះស្រួលគ្នាគេហៅថា rich agreement
អាការឌីលជាមួយគ្នានឹងចិនបង្ខំថាញ៉េបើអ្នកឯងព្រមជាមួយខ្ញុំណាខ្ញុំមិនអាចធ្វើជាមួយអ្នកឯងបានព្រោះគេដឹងថាយើងត្រូវការលុយដឹងអាស៊ីនោះត្រូវការលុយខ្ញុំអាចធ្វើជាមួយអ្នកឯងបានលើកឹកណាអ្នកឯងដេញទូតអាកាំងចេញព្រោះមិនយូរមិនឆាប់វាមានភ្នាក់ងារវា ACIA វានឹងរកឃើញថាខ្ញុំដឹកនាំអីវ៉ាន់ចូលមកតាមប្រទេសអ្នកឯងតបល់យកទៀតមើលតែខ្ញុំខំដឹកលួយលាក់ទាំងយប់តាមព្រៃភ្នំក្រំថ្មកាត់នៅតាមអានេះហូជីមិញត្រែលនៅតែវាដាក់កាមេរ៉ារកឃើញកប៉ាល់ហោះវាមកទម្លាក់ខ្ទេចខ្ទីអស់มันអាចមកបាក់បានมันអាចរបស់ហ្នឹងបានមកដល់ដៃពួកវៀតកុងទេឃើញទេអញ្ចឹងណាអាចំណុចនេះឯងដែលសម្ដេចស៊ីនុក្នុងឆ្នាំ1963គាត់បំផុសនិស្សិតឡើងវិញស្ថានទូតអាកាំងដេញស្ថានទូតអាកាំងចេញក្នុងឆ្នាំ1963ហើយ1964ក៏ចាត់ប្រតិបត្តិការនាំអាវុធចូលណានេះជាការពិតហើយបើបងប្អូនណាហើយថាមិនមែនទេមកទៅជែកជាមួយខ្ញុំសូមអញ្ជើញចេញមកតាម Facebook រឿងហ្នឹងគឺវាអញ្ចឹងឯងបានតមកទៀតមកធ្វើយូយូទៅយូទៅមើលឃើញថាលុយជាតែគេជួលយើងលុយតែគេទិញអង្គយើងសបបានជាលុយខ្លែងខ្លាយដឹងថាអស់រឿងនេះខុសខុសហើយបានបង្កើតរដ្ឋាភិបាលអរិយស្រោចស្រង់ជាតិឲ្យលោកលន់ណុលគាត់ធ្វើឡេសទៅស្រុកបារាំងឲ្យលន់ណុលដោះស្រាយគាត់ធ្វើល្បិចមួយរត់ទៅប្រកបប្រការខ្មែរក្រហមច្បាំងគ្នាក៏ប៉ុន្តែគាត់ចាញ់តែមចិនគាត់ចាញ់តែមយួនគេដឹងពីគំនិតរបស់គាត់ត្រង់ហ្នឹងឯងដែលធ្វើឲ្យគាត់ហ្នឹងទីបញ្ចប់ហ្នឹងគាត់ឌីលយួនហាក់កពើណាដែលគាត់ខំជួយតែយួនមិនដឹងវាមិនមែនតែរឿងជួយវាហ្នឹងគឺរឿងខ្លួនឯងវាទាល់ទេវាអត់ដែរឥឡូវយើងមកនិយាយពីលោកហ៊ុនសែនវិញនេះរឿងសម្ដេចស៊ីនុសរុបសេចក្តីទៅអត់មានវិជ្ជាជីវៈអីក្នុងការនាំសេដ្ឋកិច្ចមកពង្រឹងអំណាចរបស់ខ្លួនអំណាចវាមានបានមកពីប្រជាពលរដ្ឋប៉ុន្តែបើប្រជាពលរដ្ឋអត់ហើយខ្លួនឯងអំណាចហ្នឹងក៏ទៅពេលប៉ាល់ដែរអញ្ចឹងគាត់ធ្វើអីចិត្តធ្វើទៅខែលោកទម្លាក់ទឹកណាគឺបើឆ្លាក់ទឹកប្រងទៅនៅថ្ងៃ18ខែមីនាឆ្នាំ1970 18មីនា1970ឃើញសភាគេបោះឆ្នោតទម្លាក់ចោលទេរឿងនឹងវិញចឹងហើយឥឡូវយើងនិយាយមកដល់លោកហ៊ុនសែនវិញគាត់ប្រឹងប្រែងតាំងពីឆ្នាំទៅ2016យើងរាប់តាំងពីខែ6ខែ7ដែលរឿងលោកសំរេងស៊ីរហូតដល់ចាប់មកចោតលោកកឹមសុខាពីរឿងស្រីកំណាន់ឯណាណារឿងស្រីមុំស្រីម៉ាអាស្អីឯណាបោយកឯណានេះច្រើនណាខ្ញុំវាច្រើនពេកវារកចាំបានប៉ុន្តែនៅតែដឹងរឿងហ្នឹងពីមូលហេតុដែលធ្វើហ្នឹងគឺថារឿងហ្នឹងតាក់ទងរហូតដល់សង្គមស៊ីវិលជាប់គុក3 4នាក់បងប្អូនឃើញស្រាប់ហើយស្អីស្អីអីអីអានេះសិតស្អីចម្រើនមានអាស្អីស្អីចម្រើនណានោះណាសោះអូខេជាមួយនាងអីស៊ីសង្វាន់ថាកញ្ញាឆ្លាក់ទឹកអីណាផងអូខេចឹងចោះអូខេហោហែមករហូតបកោតច្បាប់ផងដេញដោចោប្រកាន់តុលាការ whatever លោកសំរិទ្ធប្រយណាលោកសំរិទ្ធលាលែងចេញមានម្ល៉េះចប់មានរំលីគណៈបកឯងកើតទេអត់កើតគេដោះស្រាយដែរព្រោះយើងត្រូវយល់ថាអាចោហើយអាគិញវាដើរទៅជាមួយគ្នាណាអាគិញហើយបង្កើតច្បាប់ម៉េចអាចោវាមានក្បួនមួយផ្សេងទៀតអាចោធ្វើយ៉ាងម៉េចអាគិញវាមានក្បួនមួយទៀតវាចេះដេញតាមគ្នាដោយអ្នកកីឡាអញ្ចឹងនយោបាយវាទៅយ៉ាងហ្នឹងប៉ុន្តែអ្វីគាត់ធ្វើនេះចូលដានសៀនុគឺថ្ងៃដែលគាត់ចាប់កម្មសខាចាប់លោកកម្មសខាមុនលោកចាប់កម្មសខារឿងដែលធំបំផុតនោះគឺគាត់ដេញអង្គការសង្គមស៊ីវិលអាអីអាឌីស្អីនោះនេះនេះនេះអង្គការសង្គមស៊ីវិលគាត់បិទអាដេញវិទ្យុរបស់អាដេញប្រជាធិបតេយ្យ
របស់អាកៀងហើយនឹងអារឿងសារព័ត៌មានអានឹងរឿងផ្សេងអូខេប៉ុន្តែបើសិនជាអ្នកនោះមិនមែនជាអាកៀងហើយបើជាអាកៀងក៏ដោយចុះបើសុកចិត្តស្ទីមពងគាត់ណាលុញពងគាត់ក៏មិនអីដែររឿងនោះវាចឹងឯងហើយគាត់មើលទៅឃើញថាក្រោយពីគាត់ធ្វើអាតិចនិកអាយុទ្ធសាស្ត្រនយោបាយរបស់គាត់ពីដើមទីហោហែមកក៏គិតថាធ្វើប៉ុណ្ណឹងថាបានអាចនឹងជោគជ័យហើយធ្វើអាចជោគជ័យប៉ុន្តែគាត់សិក្សាមើលទៅពីភ្នាក់ងាររបស់គាត់សិក្សាមើលទៅឃើញថាខ្មែរអត់មានមូលចិត្តអត់មានបដូរចិត្តរហូតដល់គាត់ទៅរួងចក្រទៅហត់អាដែងសំឡដាក់ថងជាមួយកម្មកគាត់ធ្វើជាអាដែងណែស្រុកទឹកភ្នែកយំហ្នឹងអតីតកម្មកអតីតសម្បើមណាបើណៃហ៊ាននឹងងើបឡើងមើលនេះអណាញ់វាន់ទៅហែងចាត់ការមើលមកទៅតឹងទឹះអីនេះវាទៅចឹងហ្នឹងដំណាក់កាលហ៎ក្រោយពីគាត់ធ្វើអាហ្នឹងអស់ហើយគាត់ក៏លេខមើលឃើញណាហេនៅតែអត់វើអត់ដើរទេនេះអាម៉ក់ហឺនផងអាណានៃទៀតនឹងនិយាយមកងាប់អើយថោកទៀតម្លេះលោកនាយករដ្ឋមន្ត្រីស្ទូពីតអើយធ្វើនយោបាយប្រជាពិធធ្វើឯងដើរណាញ៉ែទៅរុករកម្មកយេអាមុនបោះឆ្នោតណាបណ្ដាអ្នកជួលផ្ទះទាំងឡាយសូមកុំអោយឡើងលុយថ្លៃផ្ទះឆ្នាំ2016 2017គាត់មិនថាទេប៉ុន្តែមានន័យថាដល់គេបោះឆ្នោតឲ្យខ្ញុំរួចហើយខ្ញុំមានអំណាច2018បងប្អូនឡើងមិនឡើងទៅឬបងប្អូនញ៉ែញ៉ែមានន័យអញ្ចឹងវាជាភាសាដែលអត់មានចេញមកជាផ្លូវការក្នុងនាមខ្លួនជាអ្នកធ្វើច្បាប់ខ្ញុំចង់តតទៅតាអាពាក្យអស់ហ្នឹងវាត្រូវចេញមកពីសភាពីរដ្ឋាភិបាលស្នើបង្កើតជាច្បាប់មកនេះឆ្នាំនេះឡើងឲ្យប្រមាណផ្ទះជួលត្រូវប្រមាណថ្លៃភ្លើងត្រូវប្រមាណសាំងត្រូវប្រមាណឲ្យបានច្បាស់លាស់កម្រិតមកក៏មិននិយាយតែមាត់ចឹងហើយចេះនិយាយថាហ៊ុនសែនមិនមែនបោកឲ្យហ៊ុនសែនក៏មិនចេះបោកនេះអាអូវបោកហើយញ៉េះនេះអាអូវបោកអាខ្លួនឯងបោកបរទេសអស់ចិត្តបរទេសដឹងខ្លួនរត់ទៅបោកកម្មកមកសាទៀតមានទេហើយបើអាក្រោមអវាទនេះសុទ្ធតែអាបោកទាំងអស់នោះបងប្អូនឃើញខ្ញុំចាក់តែ2ទេមាន3 4ទៀត3 4ករណីទៀតមើលចុះពួកគេនេះគឺប៉ាន់ខាងបោកឥឡូវនេះបងប្អូនឲ្យយល់ថាដល់ពេលហើយនេះដល់ពេលខ្ញុំជឿថាសាជាពិសេសគឺសហរដ្ឋអាមេរិករដ្ឋថៃបារបស់ខ្ញុំនឹងបុករុកឲ្យសពបែបយ៉ាងគឺថាខ្ញុំមិនហាមទេការនាំអីវ៉ាន់មកក៏ប៉ុន្តែពុនដាដែលថាមិនយកនោះអត់ទេត្រូវតែយកមកត្រូវតែយកហើយប្រាក់ដែលយកបានពីពុនដានៃសម្ភារបំពាក់ដែលបានមកចាំយកទៅឲ្យធ្វើទៀនទៅឲ្យកម្មករវិញតាមមជ្ឈបាយណាមួយនេះយើងឲ្យទៅកម្មករដែលធ្វើការរោងចក្រណាអានឹងល្អជាងណាខ្ញុំនឹងទៀមទាអញ្ចឹងឯងបើសិនជាថានៅតែអនុគ្រោះនៅតែមានការអនុដសោដល់កម្មករខ្មែរយើងប៉ិនសុំឲ្យរដ្ឋាភិបាលអាមេរិករដ្ឋាភិបាលនៅប្រទេសយុរ៉ុបទាំងឡាយឲ្យយល់ថាប្រាក់ដែលអ្នកឯងអនុគ្រោះពុន
ប្រាក់ដែលបានចូលទៅស្រុកខ្មែរដែលអ្នកឯងអនុគ្រោះនោះมันបានជាចំណែកមួយនៃពលរដ្ឋខ្មែរទេវាបានចូលទៅចំណែករបស់រដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់បណ្ឌិតអាចបណ្ឌិតនេះឯងពួកអាបីអាថងជុំវិញខ្លួនទាំងអស់គ្រាន់តែរឿងប្រហែលថ្ងៃនេះណាបងប្អូនខាងក្នុងចែកផ្លូវគ្នាណាខាងក្នុងអ្នករោស៊ីដែលធ្លាប់រោស៊ីអាក្រក់ក្តីល្អក្តីក្នុងរបបគ្រប់គ្រងរបស់លោកហ៊ុនសែនគេគិតថានៅពេលដែលអន្តរជាតិបិទផ្លូវមិនឲ្យចេញចូលលោកហ៊ុនសែនអត់មានមធ្យោបាយអីនឹងចិញ្ចឹមអំណាចរបស់ខ្លួនបានតាមរយៈចិញ្ចឹមរដ្ឋាភិបាលបានទេមន្ត្រីសពបែបយ៉ាងប្រាក់ខែបីវត្តអីទាំងអស់ណាដូច្នេះលោកហ៊ុនសែននឹងចាក់គៀបមនុស្សជុំវិញខ្លួនដែលគាត់បានបើកឲ្យរកស៊ីនោះឲ្យរកបានដោយខុសច្បាប់ក្តីត្រូវច្បាប់ក្តីនេះគឺថាលោកហ៊ុនសែនមានភ្នាក់ងារគាត់ដឹងឯកឧត្តមនេះរកបានប៉ុណ្ណេះហើយស្អីនោះអុកញ៉ានេះរកបានប៉ុណ្ណេះហើយឥឡូវស្ថានភាពអាសន្ននេះអត់មានអីទេគេកាត់ខ្ទេចអស់ហើយដើម្បីរស់ទៅមុខរកទៅមុខទៀតណាអស់លោកទាំងអស់ណា5លានម្នាក់5លានម្នាក់ហើយសួរថា5លាន5លានម្នាក់ហ្នឹងអញ្ចឹងតែហ៊ានអញ្ចឹងអានៃណែប៉ូលីសកងប្រដាប់អាវុធហ្នឹងបានប្រហែលថ្ងៃប្រហែលខែបងប្អូនគិតមើលបើមេបញ្ជាការខ្លះវាស៊ីប្រាក់ខែដល់20កន្លែងនោះ20ក្រសួងមកនេះហើយចាំមើលអាសក់ទូចអីអាសក់អីសានអីហ្នឹងវាទៅណាមកនៃវានេះនេះដែលស៊ីកំពុងរស់ច្រកហើយបងប្អូនកំពុងរស់ច្រកហើយរឿងចាប់លោកកម្មសខានេះជាថ្ងៃមួយបង្ហាញឲ្យខ្ញុំមកហឺនមើលឃើញថា last minute របស់លោកហ៊ុនសែនណាត្រូវតែចប់ត្រូវតែចប់ម្ដងហើយម្ដងទៀតក្នុងពេលនេះយោងតាមព្រឹត្តិការណ៍ដែលកើតមានឡើងក្នុងថ្មីថ្មីនេះក្តីខ្ញុំមកហឺនគឺសូមអំពាវនាវបងប្អូននៅក្នុងស្រុកសូមមេត្តារក្សាភាពស្ងប់ស្ងាត់គ្មានធ្វើអំពើណាដែលខុសច្បាប់ទេប៉ុន្តែរក្សាក្នុងចិត្តរបស់យើងនេះភាពសោកសង្រេងភាពក្រៀមក្រោះភាពអដែងដែលមួមងក្នុងចិត្តក្នុងជីវិតបើនិយាយឲ្យស្រួលតាមថាភាពកកឈាមដែលកកនៅក្នុងបេះដូងរបស់បងប្អូននោះគឺថាបៀមវាឲ្យជាប់យើងនឹងនាំគ្នាយកមកព្រោះនៅឆ្នាំ2018នេះថ្ងៃបោះឆ្នោតចេញទៅបោះឆ្នោតឲ្យបានគ្រប់គ្នាហើយបោះឆ្នោតទៅឲ្យគណៈបកសង្គ្រោះជាតិនិយាយឲ្យចំខ្ញុំមកហើយចង់ចោតខ្ញុំថាស្អីគេចោតព្រោះខ្ញុំមើលឃើញគណៈបកសង្គ្រោះជាតិទេដែលអាចនឹងទៅដណ្ដើមអាដែងណែតំណែងក្នុងមុខងារជារដ្ឋាភិបាលបានយេប៉ុន្តែអារឿងអាដែងណែស្អីធនធានមនុស្សបានន័យថាយើងមានមធ្យោបាយដោះស្រាយទៀតត្រង់អ្នកណែគេថាយើងខ្វះធនធានថាយើងនឹងវាប្រកាសប្រចាំគ្នាអានឹងនយោបាយគេថាអញ្ចឹងហើយហើយចុះពួកគេមិនប្រកាសប្រចាំគ្នាទេរាល់ថ្ងៃហ្នឹងប៉ុន្តែគាត់ថាកុំនេះវាប្រកាសប្រចាំគ្នាស្ងប់ស្ងាត់ណាមិនដូចអាដែងយើងប្រទេសយើងជាពលរដ្ឋដែលកាន់លទ្ធិប្រជាធិបតេយ្យមានសិទ្ធិសេរីភាពក្នុងការនិយាយទេហើយយើងអត់មានប្រើអាការទាត់ធាក់វាយតបបាញ់បោះចាប់ដាក់គុកខ្នោះច្បាស់ហ្នឹងវាអត់មានប៉ុន្តែពួកវានឹងប្រើអាហ្នឹងដូច្នេះបើមានភាពរកម្មរកុំគឺស្ងៀមគេប្រើពាក្យថាដោះស្រាយឬសម្រួលលើគ្នាយើងទេណាវាប្រើពាក្យអញ្ចឹងហ៎អានឲ្យយល់អញ្ចឹងឯងបានន័យថាចប់ហើយខ្ញុំជឿថាចប់ត្រូវតែចប់យ៉ាងហោចណាស់យើងត្រូវតែជំរុញអត់ធ្មត់
ឲ្យបានរហូតដល់ថ្ងៃបោះឆ្នោតហើយយើងសម្រេចចិត្តខ្លួនយើងថ្ងៃបោះឆ្នោតសូមអំពាវនាវដល់កម្មកមិនកម្មករដែលពេញចកឬក៏ក្នុងសង្គមខ្មែរទាំងមូលបងប្អូនដែលមានសមត្ថភាពដែលសពថ្ងៃមានអាជីពអាចរស់បានទលំទលាយឬក៏អាចនឹងមានមធ្យោបាយជួយដល់អ្នកក្រខ្សត់អសមត្ថភាពក្នុងការទៅចុះឈ្មោះបោះឆ្នោតនោះបាទដែលគ្នាអសមត្ថភាពក្នុងការហោអត់ម៉ូតូអត់សាំងម៉ាលីតទៅចុះឈ្មោះទេហោអត់មានបាយមកកញ្ចក់ហ្នឹងទេអញ្ចឹងសូមឲ្យបងប្អូនគឺថានាំគ្នាងើបឡើងហើយធ្វើទៀនថាឲ្យអ្នកទាំងនោះឲ្យទៅបោះឆ្នោតនេះបើសិនជាបងប្អូនយល់ថាបញ្ហាគ្រោះថ្នាក់របស់បងប្អូននៅខាងមុខដូចថ្ងៃ17 មេសា 1975របបកុម្មុយនីសនឹងមកវិញមើលចុះការចោទប្រកាន់ដែលជាករណីបណ្ដាលឲ្យចាប់ខ្លួនលោកកម្មសខាវាគ្រាន់តែជាភាសាដែលនិយាយមិនទាន់មានផុសតាំងទេគ្មានមិនទាន់បានបង្ហាញផុសតាំងជាក់ច្បាស់ថាតើមកថាបរទេសដែលជួយគាត់សួរថាជួយស្អីតើបង្ហាញមកឲ្យហេតុផលឲ្យឃើញមកមានជាផុសតាំងក៏ប៉ុន្តែផុសតាំងច្បាស់ណាស់ថ្ងៃ7មករាហ្នឹងមកវិញគាត់និយាយថាអង្គើចាំអង្គើក្បត់ទៀតក៏ប៉ុន្តែយើងយករឿង7មករាមកវិញតើលោកហ៊ុនសែនបានធ្វើអីខ្លះយើងប្រើពាក្យក្បត់ទៀតហ្នឹងអត់ទាន់សមទេណាបងប្អូនប្រើណែហៅខ្ញុំសួរខ្ញុំយូរអាចលោកអ៊ំប្រាប់បានលោកតាប្រាប់បាននេះតើនរណាទៅជន់ក្បត់ទៀតបើរឿងលោកកម្មសុខាដែលត្រូវចាប់ខ្លួនថាជារឿងក្បត់ទៀតអញ្ចឹងលោកហ៊ុនសែននេះយើងត្រូវនិយាយថាអាក្បត់ទៀតអាកពូសក្បត់ទៀតអាហ្នឹងបានត្រូវនេះការអនុឡាយរបស់ខ្ញុំមិនបានខ្ញុំថាអញ្ចឹងលោកហ៊ុនសែនរត់ទៅស្រុកយួនទៅនាំជនជាតិបរទេសកម្លាំងប្រដាប់អាវុធមកកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរបន្ថែមក្រោយ10ណែណែ3ឆ្នាំ8ខែ20ថ្ងៃដែលអនុវត្តដោយរបបប៉ុលពតនោះឃើញទេហើយបើសិនជាគាត់មានការប្រឆាំងនៅអំពើរបស់នៃណែរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់ប៉ុលពតនិងខៀវសំផនហេតុអីក៏គាត់មិនធ្វើតាមច្បាប់ឥឡូវនេះគេធ្វើកម្មសុខាគេធ្វើតាមច្បាប់អ្វីដែលថាគាត់ទៅពឹងពាក់បរទេសបង្ហាញហេតុផលមកបង្ហាញផុសតាំងមកស្អីទៅប៉ុន្តែលោកហ៊ុនសែនមានផុសតាំងច្បាស់លាស់តែហ៊ានយួន10-20,000អ្នកបដិបត្តិដល់អាវុធមកវាយសុខខ្មែរថ្ងៃ7មករានេះមិនជារឿងអាកពុះក្បត់ទៀតទេក៏ដូចមកអាកពុះក្បត់ទៀតឲ្យយល់ពីពាក្យហ្នឹងផងនឹងទង្វើរបស់ខ្លួនហ្នឹងកំហាងខ្លួនមានកំភ្លើងដៃហើយនឹងខ្លួននឹងវាចិត្តស្រែកចិត្តថាមកវាត្រូវទាំងអស់ហ្នឹងវាមិនត្រូវទេផ្នែកមកខាងនឹងមើលឲ្យមើលវាមិនឃើញពេញតួអង្គទេឃើញតែជាមានមកចម្រៀងហើយចិត្តចោលប្រកាន់គេទៅខ្ញុំមិនចង់ប្រើពាក្យហ្នឹងខ្ញុំអត់ធ្មត់យូរហើយប៉ុន្តែពិចារណាឲ្យមែនទេខ្លួនមានប្រពន្ធគេមានប្រពន្ធខ្លួនមានកូនគេមានកូនគេមានបងប្អូនយើងមានបងប្អូនហើយការដែលយើងធ្វើបែបអញ្ចឹងតើជីវិតអនាគតបងប្អូនប្រពន្ធកូនគេនោះវាយ៉ាងម៉េចដែរហើយមិនមែនតែមួយហ្នឹងទេវាច្រើនមកហើយដែលគេប្រាក់ប្រាស់គ្នាភាសាអំពើរបស់យើងដែលយើងមើលដល់មិនឃើញឲ្យបានពេញមុខយើងមើលឃើញតែមិនចំហៀងដោយសារយើងនឹងមិនចំហៀងហើយខ្ញុំមកហើយខ្ញុំអត់រស់នៅក្រាប់អាមនុស្សចុយម៉ែតែអញ្ចឹងទេងាប់ហើយខ្ញុំពេញលក្ខណៈរបស់ខ្ញុំគ្មានខ្វះអីមួយទេម៉ែឪខ្ញុំបានផ្ដល់ឲ្យខ្ញុំគ្រប់គ្រាន់ធ្វើតែហៀង20ឆ្នាំទៀតខ្ញុំគ្មានលបេះអីមួយទេ
គ្មានស្នាមមិនខ្លួនតិចទេកន្លែងណាខ្ញុំទៅច្បាំងណានេះជាអង្គើរបស់ខ្ញុំនិយាយឲ្យបានច្បាស់លាស់កុំនិយាយចោតគេបានអាងខ្លួនមានអាវុធមានកម្លាំងធ្វើស្រេចចិត្តចាំមកដល់ថ្ងៃខ្លួនវិញអត់មានស្អីជាអមតៈទេនេះប្រាប់ថានេះដាក់ទៅអស់សក់នេះនិយាយហើយគ្មានមាត់ស្អីលើក្បាលជួយមកហឺនធឺនអត់បានទេរឿងនោះវិញចឹងបងប្អូនពីចាណាមកខ្ញុំមានណាត្រមបានហើយបើសិនជារឿងអស់នេះបងប្អូនប្រជាករពជាពលរដ្ឋដែលរស់នៅក្រោមអាវាតហ៊ុនសែនអ្នកមានអ្នកក្រយ៉ាងណាក្តីចោះបើសិនជានៅតែរស់ក្រោមអំណាចរបស់បកគលមួយនេះខ្ញុំប្រាប់ថាចប់ហើយថ្ងៃ17មេសានឹងត្រឡប់មកវិញហើយបងប្អូនឲ្យយល់គេបានរក្សាភ្នត់ចិត្តភ្នត់ចំណិតមួយរបស់គេហើយក្នុងគណៈបកប្រជាជនបងប្អូនថ្ងៃ17មេសាដែលបងប្អូនចេញភ្នំពេញទៅតែមកប្រវិចទេនេះអ្វីដែលបងប្អូនបានមកវិញវាជាសម្បត្តិទ្រព្យរបស់គណៈប្រជាជនដែលគេដណ្ដើមបានគេប្លន់បានពីរបបកម្ពុជាប្រជាធិបតេយ្យគេចែករំលែកឲ្យបងប្អូននឹងរស់នៅអញ្ចឹងបានប្រើពាក្យថាបានប៉ុណ្ណឹងហើយចង់បានប្រមាណទៀតឃើញទេយកពាក្យនឹងចូលមកវិញហីមែនទេជារបស់គេដែលគេឲ្យយើងនៅមិនដោះអាសន្នទេគេឲ្យយើងរស់ស៊ីរត់ទៅធ្វើមិនធ្វើទេប៉ិនថ្ងៃណាមួយគេទៅយកមកវិញសម្រាប់ពូជពងពងត្រកូលបណ្ដាញរបស់ពួកគេនឹងមើលតែពេលនេះចកម្មនៅក្នុងភ្នំពេញចុះមានបងប្អូនណាលូកខ្លួនទៅបានទេហើយបើទៅបានយើងមើលតាណាមួយនៅជិតអូឡាំពិកនោះដែលងាប់ប្រហែល2ឆ្នាំ3ឆ្នាំមុនអង្គញាអីឈិញមិញលីយ៉ាងម៉េចទេខ្ញុំមិនចាំដែរទេអូខេឃើញនេះបងប្អូនរកស៊ីសម្រាប់ទុកឲ្យគេទេហើយមកហឺនចុះទៅរកដែរហ្នឹងប៉ុន្តែមកហឺនអត់ភ្លឺទេគ្មានឲ្យអ្នកឯងអីណាមកនេះតន់ប្រប្រចចំទឹកគូដាក់ទៀតហ្នឹងមេឃទៅណាស់ទេនេះណាមកដេកស៊ីទៅនេះត្រូវស៊ីដែរតើបញ្ហាមិនតម្រីទេខ្ញុំទៅដល់កូរ៉េខាងត្បូងខ្ញុំទៅដល់សុកចិនចប់ថ្ងៃហ្នឹងមួយខែយ៉ាងតិច4 container ដែលត្រូវ ship យកមកហើយខ្ញុំព្រួយដែរតើសប្ដាហ៍មក container ship មកយកមកដល់នេះគេលក់ឲ្យខ្ញុំធូរថ្លៃដែរព្រោះវារួចពុនហើយហាយមើលទៅហើយបើសិនជាអាមេរិកគីបអាហ្នឹងមកនាំមកទៀតគេយកពុននេះខ្ញុំមកកុនណាប៉ុន្តែនេះខ្ញុំឡើងថ្លៃដែររបស់ខ្ញុំអត់មានរបស់ប្អូនលក់ឲ្យប្រហែលយកប៉ុណ្ណឹង instead of 4 container មួយខែខ្ញុំយក2 container មកព្រោះសប្ដាហ៍ហ្នឹងពីដើមខ្ញុំបាយមកកំប៉ុងឬមកកំប៉ុងកន្លះខ្ញុំបាយតែកន្លះកំប៉ុងអស់ហ្នឹងសប្ដាហ៍ហ្នឹងតែបើតែថ្មិញនៅពេញមកថ្មិញដាក់របស់បងប្អូនក្កែរួញអស់ហើយអូខេចុះហើយដូច្នេះរំលឹកឲ្យរំលឹកទៀតបណ្ដាបងប្អូនខ្មែរទាំងអ្នកមានអ្នកក្រគឺថាដំណាក់កាលដែលបងប្អូនត្រូវតែរើហើយនេះត្រូវតែដោះស្រាយដើម្បីរក្សាទ្រព្យសម្បត្តិរបស់បងប្អូនកុំឲ្យវាហួសពេលនេះខ្ញុំនិយាយណាក្នុងការឆ្នាំ1970ខ្ញុំនិយាយមកសារហើយកន្លែងណាដែលខ្ញុំធ្វើប្រតិបត្តិការសឹកទៅដល់យកតាំងពីសិននេះសមុទ្រសោះមករស់សេរីធាប៉ែនរ៉នម៉ាឡាពីអ្នកកផ្លែងស្អីមានសមនបើមានសមនអាស្អីមួយទៀតប៉ាហ៊ីនោះអាហ្នឹងឈ្មោះអីវាផ្លេចទៅលេងដើម្បីបញ្ជូនឲ្យប្រជាពលរដ្ឋមកមើលហើយយើងធ្វើការឃោសនាដូចតែខ្ញុំឃោសនាអញ្ចឹងជាការពិត
គឺថាកាលណាគេយកអំណាចបានហើយគឺសម្បត្តិទ្រព្យទាំងអស់នឹងជារបស់គេហើយមិនមែនជារបស់បងប្អូនទេអត់ព្រមស្ដាប់ស្ដាប់មិនមែនថាមិនស្ដាប់ទេស្ដាប់ប៉ុន្តែមិនព្រមសួរនាំហើយមិនតបតមើលរួចហើយចេញផ្ទះវិញអូខេអាយកងមកអាយកងនៅទៅនេះពួននំសបើងពួននឹងដោកស្រូវដោកស្រូវជំរុកដែលដាក់ស្រូវណាបងប្អូនបងប្អូនចាស់ចាស់ដឹងណាឥឡូវខ្មែរអត់មានទេអាជំរុកស្រូវនឹងខ្មែរមានតិចណាខ្ញុំជឿថា100មិនតមានមួយមកលេងនឹងអង្ករគីឡូហើយហើយប្រទេសធ្វើកសិកម្មលេងទទួលទៀតនឹងអង្ករគីឡូហើយមើលចុះអភិវឌ្ឍអភិវឌ្ឍប្រទេសកសិកម្មសួរថាលោកហ៊ុនសែនអភិវឌ្ឍស្អីអាឈៀងវ៉ុនអាមាត់កពើអាមាត់អីអាមាត់ខ្ចងហើយអភិវឌ្ឍអីខ្លះក៏ដូចមកអាចោលលួចឡានដែលឯងទៅតតាំងជាមួយរោសិតនៅបាត់ដំបងស្អីបច្ចេកទេសអើឯងយកពីណាទៅអញបង្ហាញរូបលូឥឡូវហើយលូអាបច្ចេកទេសអើឯងធ្វើនេះឃើញទេនៅពេលដែលគេធ្វើវាក្តៅកាហាយបើគេមិនធ្វើគេយំស្រែកទៀនទាវាធ្វើវាមិនធ្វើហើយមុខងារវាជាតំណែងនេះកិច្ចការអស់នេះវាជាពលរដ្ឋនៅក្រសួងមហាផ្ទៃវាត្រូវចុះពីមហាផ្ទៃទៅសិនវាមិនមែនរឿងកិច្ចការរបស់តំណែងរាជទេគឺមកឡប់កុំធ្វើការឡប់បែបហ្នឹងនោះជីហោះត្រូវយ៉ាងណាយ៉ាងណាទៅសិភាហៅគេទៅនេះមេឃុំមេនៅក្រមក្រសួងមហាផ្ទៃហើយគេទៅសួរសិភាមែនចុះមកធ្វើឯងដើរអត់ស្បែកជើងនេះណាអូឯងមើលមរៀមជើងដូចអង្កែបទេដូចមកអង្កែបមើលមាត់ចឹងអានេះរួននៅរូងអង្កែបរូងខ្ចងមកខ្ចងអង្កែបហ្នឹងក៏ដូចមកអាឈឹងវត្តអញ្ចឹងអូខេឥឡូវខ្ញុំនឹងបង្ហាញបច្ចេកទេសដាក់លូរបស់អាឈឹងវត្តអូខេខ្ញុំបង្ហាញបងប្អូនយូរយូរបន្តិចបងប្អូននៅថាណាទេប៉ុន្តែខ្ញុំឃើញមិញហ្នឹងអឺយអូខេនេះបងប្អូនមើលលូគេធ្វើយេមើលលូគេជីកមកវាចំអាដែងបកូលខ្សែភ្លើងយេណាបកូលភ្លើងបកូលភ្លើងតាមចាំខ្នល់ហ្នឹងអញ្ចឹងគេចោះអាហ្នឹងបងប្អូនមើលមិនឃើញមិនឃើញទេគេចោះអាហ្នឹងទៅហ្នឹងឲ្យអាបកូលភ្លើងនៅចំពាក់កណ្ដាលលូមកហើយគឺធ្វើញីឈ្មោះមិនបន្តដល់យ៉ាងខ្ញុំដឹងទេបច្ចេកទេសថ្មីរបស់គេណានេះមើលបងប្អូនមើលហ្នឹងថ្នល់ឃើញទេជីកហោហែមកចំបកូលភ្លើងនេះដល់អញ្ចឹងគេចោះអាហ្នឹងទៅគេកាត់អាហ្នឹងឲ្យលូក្បាលលូហ្នឹងចំប្រឡោះហ្នឹងបងប្អូនមើលតាម Facebook ប្រហែលជាឃើញដែរបើស្នេហ៍រូបថតខ្ញុំនេះដាក់ទៅវាមើលមិនច្បាស់នេះបច្ចេកទេសអៅរបស់អាឈៀងវ៉ាន់មិនមែនត្រឹមថាឈៀងវ៉ាន់ទេទេយើងសួរវិញសួរចាស់ស្បើថាទឹកវាហូរមកមានសម្រាមវិញបន្តិចបន្តួចមកវាមិនជាប់នឹងអាបកូលភ្លើងនោះទេដូចបើនៅពាក់កណ្ដាលលូនោះអីក៏ភ្លឺភ្លឺមកក៏ដូចមកអាំងកែបនេះប៉ុនតែអត់ទេបងប្អូននេះវាអញ្ចឹងបើទោះបីយ៉ាងណាក៏ដោយចុះបើអាឈៀងវ៉ាន់ហ៊ានដើរតាមឲ្យបោះឆ្នោតឥឡូវទៅឲ្យបោះឆ្នោតប៉ណ្ណឹងបច្ចេកនេះជាមួយអាដេញរ៉ូសិតបាទនៅបាត់ដំបងនេះមិនបោះឆ្នោតអីបោះឆ្នោតតាម Facebook ក៏ឃើញថាខ្ញុំជឿថាយ៉ាងហោចណាស់បាន 7% រោសាក់ស៊ី93បាត់ហើយហើយ 7% សពពួកអាស្អំពងនេះអាយុកបោបតាមអញ្ចឹងបានកាទៀវមួយចានបានសំណល់អង្គុយតុផ្សេងហ្នឹងនេះ
បើឈៀងវ៉ាន់ផឹកបៀអ្នកអានោះបានឯងទៅកក់សាបអីចឹងទៅកក់តែប៉ុណ្ណឹងឯងអញ្ចឹងទេអត់មានអីទៀតទេបងប្អូនប៉ុណ្ណឹងចោះបាននិយាយថាសរុបទៅសូមឲ្យបងប្អូនទាំងអស់គ្នានឹងចាំពាក្យខ្ញុំកុំដល់ថ្ងៃនឹងហើយបងប្អូនថាស្ដាយណាស់មានបបដិសារីដែលជីមកហឺនថាអកចាស់ទៅរវត្តរវ៉ាអកចាស់នេះពុលទឹកមាត់អកចាស់នេះណែនិយាយឲ្យតែរួចពីមាត់បាទបងប្អូនថាមិនថាចុះខ្ញុំមិនទាស់ជាមួយទេណែវាការយល់ឃើញរបស់បងប្អូនប៉ុន្តែជីវិតខ្ញុំឆ្លងកាត់ហើយខ្ញុំបានឃើញព្រឹត្តិការណ៍ហ្នឹងខ្ញុំបានប្រើពេលវេលាខ្ញុំហ្នឹងជម្រាបជូនបងប្អូនខ្មែរពីឆ្នាំ70រហូតមកដល់73 45ហ្នឹងគឺថាក្នុងសង្គ្រាមហ្នឹងតែបងប្អូនមិនតបតងខ្ញុំប៉ុន្តែគេមិនអនុវត្តតាមហើយក្រោយមកលទ្ធផលគឺថាគេរៀបអស់យកអស់គេដេញចេញពីផ្ទះទៅនៅតាមព្រៃភ្នំក្រំថ្មងាប់កូនងាប់ចៅក៏ព្រីកព្រាបងប្អូនម៉ែរហូតមកដល់សប្តាហ៍ថ្ងៃនេះហើយខ្ញុំមិនចង់ឃើញព្រឹត្តិការណ៍អញ្ចឹងទៀតទេអញ្ចឹងហើយបានតែខ្ញុំអត់គិតទេពីរឿងមានក្របើសិនជាលទ្ធភាពឲ្យផ្ដល់ឲ្យខ្ញុំអាចទៅរមមានបានដោយយុត្តិធម៌អូខេមនុស្សកើតមកវាត្រូវតែមានចិត្តចង់មានចង់បានអញ្ចឹងហើយក៏ប៉ុន្តែក្នុងការមានបានដោយអំពើព្រៃផ្សៃគឺថាចំជៀសវាមកដូច្នេះខ្ញុំប្រាថ្នាមកស្រុកនេះសុំតែមករស់ចាំមករស់តំងដល់ថ្ងៃស្លាប់នេះស្លាប់ដោយអាយុវ័យចាស់ជរារបស់យើងនឹងការសម្រេចរបស់ខ្ញុំអត់មានលោភលន់ដោយទៅទាំងតឹងទឹះឲ្យគេជេរឲ្យគេណែផ្សៃយំអញ្ចឹងទេត្រង់ហ្នឹងឯងបានថាបញ្ជាក់ឲ្យបញ្ជាក់ទៀតសូមឲ្យយកពាក្យខ្ញុំយកទៅគិតពិចារណាហើយធ្វើបានក៏ធ្វើបានវាជាការយល់ដឹងរបស់បងប្អូនហើយខ្ញុំជឿថាបើសិនជាដំណាក់កាលនេះវាធ្លាក់មកដល់ពេលយូរបន្តិចទៀតទៅបន្ទាប់ពីអាណត្តិទី7អីចឹងទៅនោះបានន័យថាវ័យខ្ញុំអត់មានជួយឲ្យបងប្អូនកើតទេពីព្រោះខ្ញុំឥឡូវ80ហើយហើយបើ5ឆ្នាំ10ឆ្នាំទៀតខ្ញុំ90បងប្អូនមើលមនុស្ស90មើលនេះទោះបីអាខ្លាំងយ៉ាងណាក៏វាត្រូវនៅលើ wheel chair ដែរហើយខ្ញុំអត់ចង់បានប៉ុណ្ណឹងទេចាំតែ85ឯងបានហើយនេះឥឡូវ8ហើយនៅសល់5ទៀត88នេះបានលទ្ធផលមកខ្ញុំនៅសល់4ឆ្នាំហើយ4ឆ្នាំមុនស្លាប់ទៅខ្ញុំឃើញការរីកចម្រើនខ្ញុំឃើញសាច់ឈាមទឹកមុខរបស់ប្រជាពលរដ្ឋដែលមានឈាមជ័រជាខ្មែរដូចខ្ញុំដែរយើងជួបមុខគ្នាញញឹមដាក់គ្នាសួរសុខទុក្ខគ្នារាក់ទាក់គ្នាជួយគ្នាទៅវិញទៅមកសប្តាហ៍ថ្ងៃនេះខ្ញុំពិនិត្យមើលទៅឃើញថាខ្មែរយើងដណ្ដើមគ្នារស់ណាដណ្ដើមគ្នារស់ដូចយើងដណ្ដើមផ្លូវគ្នាចេញពីភ្នំពេញពីថ្ងៃ17មេសាអញ្ចឹងបងប្អូនមើលចរាចរណ៍ចុះពលំឡើងម្នាក់ដែលច្បាប់ចរាចរណ៍អ្នកទៅទៅតឹងទឹះអ្នកទៅប្រចាស់ទឹះអ្នកចតនៅលើអាគមនោះដែលគេហាមមិនឲ្យចតពីលើទុកឲ្យអ្នកដំណើរអាអ្នកភ្លើងមិនតន់ដោវាធំទៅការដែលទៅនឹងគឺកាពះវាជំរុញឲ្យធ្វើទៅអញ្ចឹងបើដើមនេះរស់ណាបើកាលណាគោរពអាច្បាប់ដែលធ្វើមកនេះវាដាច់ពោះងាប់អញ្ចឹងត្រូវតែឆ្លៀនពៀនអ្នកខ្ញុំមិនគ្រប់គ្រងកំហុសដែលធ្វើទេប៉ុន្តែយើងត្រូវយកអាកំហុសការអនុវត្តរបស់បុគ្គលនឹងយកមកសិក្សាផងក៏ប៉ុន្តែអាចិះឡានដែលមានតម្លៃហើយទៅបុកគេបុកឯងអានោះជារឿងមួយផ្សេងណានេះជារឿងមួយផ្សេងណាបងប្អូនរឿងអញ្ចឹងឯងតែបើអ្នកមានឡានមានអីប៉ុន្តែហៅថាមានឡានទីដើម្បីបង្អួតគេប៉ុណ្ណឹងតែអាកាពះហ្នឹងតែតែហ្នឹងអញ្ចឹងវាពេលដែលត្រូវការទៅរលុយវាទៅប្រច្រាស់ទៅ
ហើយយើងអ្នកក្របងប្អូនអ្នកក្រណាដូចមកអាមានឡានហ្នឹងប៉ថោកជាងឡានទៀតនេះឋានតាមត្រូវប៉ុនអត់ដឹងការពិតអាឡានហ្នឹងគ្រាន់តែសង្ហាទៅនេះប៉ុនអាកាពះគ្នានោះព្រੂនោះលើហើយបើមិនចឹងទេអាទិញឡានមកហ្នឹងទៅខ្ចីលុយគេទៅហើយបើមិនប្រឹងនៅខាងនេះធ្វើមិនបានលុយទៅខ្ចីគេទៅរយណាឡាន1 4 10ម៉ឺនបងប្អូនគិតមើលហើយប្រាក់ខែប្រហែលមនុស្សស្រុកខ្មែរសប្តាហ៍ថ្ងៃនេះអស់ហើយនេះចង់ក្នុងកំពូលណាហើយវាមិនអាចទៅដល់4000 5000មួយខែទេការពិតគឺវាអញ្ចឹងយើងរកឲ្យឃើញទៅណាឲ្យយុតិធធយើងត្រូវយកមកវិភាគឲ្យអស់អ្នកដែលត្រូវមានទោសអ្នកមិនត្រូវមានទោសយើងត្រូវធ្វើការវិភាគត្រង់ខ្លាំងឲ្យបានសមរម្យដូចខ្ញុំលើកឧទាហរណ៍មិញអញ្ចឹងរឿងលោកកឹមសុខាថាក្បត់ទៀតអញ្ចឹងលោកហ៊ុនសែនអាចក្បត់ទៀតបើវាត្រូវលោកហ៊ុនសែនលោកកឹមសុខាមិនទាន់មានផុសតាំងណាមួយដែលនាំតបមានអាវុធទៅរំលំរដ្ឋាភិបាលមួយដើម្បីយកអំណាចទេក៏ប៉ុន្តែអាមួយនោះអាក្បត់ជាតិនោះផុសតាំងមានឲ្យជែកមកឆ្លើយមួយមកហឺនបងប្អូនទាំងអស់គ្នាមានដឹងនេះ7មករាកងទ័ពយួនប្រហែល1988ហើយបាត់ដកទៅវិញហើយអារឿងដកទៅវិញចាំខ្ញុំនិយាយប្រាប់មូលហេតុដកទៅវិញគឺរឿងអាចជំនួយនោះយត់មានគេអោអញ្ចឹងបានរឿងនេះដល់ដំណាក់កាលមួយដែលគេទៅតែដាច់ហើយជំនួយហើយបើដាច់ជំនួយមិនទៅដូចមុនបំរត់មកចរចាឡើយហើយបើចរចាម្ដងទៀតគ្មានចរចាចុះចេញណូចរចាអញអាសឹកទៅចុះចេញមានប្រដំនេះដែលត្រូវនិយាយគ្នាតែណាទៅរហូតយើងគិតថាតើចិននឹងវាអោហ៊ុនសែនឬមួយវាអោសេដ្ឋកិច្ចវាទុកចំប្រជាប្រដ្ឋគេយើងគិតតែប៉ុណ្្នឹងទៅយើងមើលសម័យសៀនុកសៀនចិនអោសៀនុកអោផ្ទះមួយនៅឲ្យសង់អីហើយនៅប៉ុន្តែឲ្យគាំទ្រហើយឲ្យយកអំណាចទេអត់មានទេនេះនេះណាមកមកណោទៀតអានេះថាអត់ទេវារសាយើងមើលថាអាគឹមយល់អូនចុះណារឿងវាតាក់តងវែងឆ្ងាយណាបងប្អូនអូខេកាន់តែវែងឆ្ងាយហើយសូមបញ្ចប់តែនឹងចុះហើយឥឡូវថ្ងៃនេះថ្ងៃអាទិត្យស្អែកថ្មីយើងអត់ធ្វើការទេអង្គាពុទ្ធប្រហែលថ្ងៃបរោះនឹងឡើងមកជួបបងប្អូនទៀតរងចាំមើល collect ព័ត៌មានឬព្រឹត្តិការណ៍អ្វីទៅដែលវានឹងកើតមកបន្តមកទៀតបងប្អូនណាសូមអរគុណសូមជម្រាបលា
ជាតិនឹងកើពេលលីដល់ហើយបើយើងកំតើបដិញ្ញាជាតិនឹងកើសាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសាយវដាយើងរុងរឿងអង្គតកាន់កាន់ដោយជាតិយើងសាមគ្គីកុំមើលមំនាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី